Hey, សួស្តីបងប្អូននរគ្នាឥឡូវមកជួបលីសាជាថ្មីហើយជាមួយជាមួយ channel lottery គឺឆ្នោតខ្មែរបណ្ដែតអូខេគឺថ្ងៃនេះគឺខ្ញុំខោពី10:30លទ្ធផលដែលចេញឆ្នោតម្ដង lottery នេះបងប្អូននរគ្នាឥឡូវចាំតាមបានអូខេឥឡូវបងប្អូននរគ្នាឥឡូវប៉ោះស្រាប់ប៉ោះអាគឺចេញលេខ10គត់ស្រាប់3លេខគឺ9.05បងដែរអូខេគឺប៉ោះ3គឺ0វ៉ាន់តានិង3លេខ019ប៉ោះ4គឺ28 7 29និង04653អូខេបងដែរគឺបងប្អូនគឺលោកឆោតចេញគឺនឹងត្រូវនឹងលេខតម្រុយដល់ព្រឹក5ហ្នឹងគឺឲ្យអស់20ផងដែរអូខេគឺសង្ឃឹមថាបងប្អូនបានចាក់និងបានត្រូវទាំងអស់គ្នាផងដែរអូខេឥឡូវចាំរងចាំស្នាននឹងលទ្ធផលឆ្នោតខ្មែរបន្ថែមទៀតផងដែរអូខេឥឡូវសូមបងប្អូនជួយចុច Subscribe នេះ Channel របស់ខ្ញុំមួយដើម្បីទទួលបានវីដេអូថ្មីៗពីតម្រុយឆ្នោតបន្ថែមទៀតផងដែរនឹងលទ្ធផលឆ្នោតខ្មែរអូខេអរគុណពលីបងប្អូនអរគុណ